ជារឿងហួសចិត្តក្រុមឈ្មួញអាចរំដោះរថយន្តដឹកឈើចេញពីដៃកងរាជអាវុធហត្ថស្នាក់ការ708បានដោយសុវត្ថិភាព កម្លាំងកងរាជអាវុធហត្ថស្នាក់ការ708ដោយមានកិច្ចសហការជាមួយកម្លាំងកងរាជអាវុធហត្ថលើផ្ទៃប្រទេសបានចុះទៅពិនិត្យខត្រថយន្តដឹកឈើមួយគ្រឿងម៉ាកសំយងស្ថិតនៅចំណុចភូមិអូពូឃុំក្បាលដំរីនៅព្រឹកថ្ងៃទី16ខែឧសភាឆ្នាំ2021ប៉ុន្តែក្រុមឈ្មួញបានរំដោះរថយន្តនោះចេញពីដៃសមត្ថកិច្ចទាំងពីស្ថាប័នយ៉ាងរលូន ប្រភពព័ត៌មានពីប្រជាពលរដ្ឋនៅកន្លែងកើតហេតុខាងលើបានឲ្យដឹងថារថយន្តសំយងដឹកឈើពេញព្រៀបមួយគ្រឿងត្រូវបានក្រុមឈ្មួញយករថយន្តនោះមកលាក់ទុកនៅចំណុចភូមិអូពូឃុំក្បាលដំរីស្រុកអូគ្រៀងសែនជ័យខេត្តក្រចេះដោយមិនដឹងមូលហេតុឃើញដូច្នោះប្រជាពលរដ្ឋនៅក្បែរនោះបានរាយការណ៍ទៅកម្លាំងកងរាជអាវុធហត្ថស្នាក់ការ708ឲ្យចុះមកត្រួតពិនិត្យភ្លាមៗគេឃើញ មានកម្លាំងកងរាជអាវុធហត្ថស្នាក់ការ708នឹងមានកងរាជអាវុធហត្ថលើផ្ទៃប្រទេសចុះមកដល់ទីតាំងខាងលើប៉ុន្តែមិនដឹងជាមានរឿងអ្វីទេមួយសន្ទុះក្រោយមកគេឃើញក្រុមឈ្មួញបានរំដោះយករថយន្តដឹកឈើនោះចេញបាត់ដោយសុវត្ថិភាពរីកំឡុងជំនាញដែលចុះទៅនោះបានត្រឹមឈរមើលមុខគ្នាសម្លឹងទៅមុខឈ្មួញធ្វើសកម្មភាព ហើយនាំគ្នាធ្វើផ្នែកលែងឡង់រៀងរៀងខ្លួនតែប៉ុណ្ណោះលោកកឹមភក្ត្រាមេស្នការសន្តិសុខ708បានថ្លែងប្រាប់អ្នកងារសារព័ត៌មានថាពាក់ព័ន្ធករណីចុះបង្ក្រាបរថយន្តដឹកឈើខាងលើមិនបានសម្រេចនេះគឺដោយសារម្ចាស់រថយន្តមកលំប៉ានិងបានស្រែកបញ្ជាឲ្យកូនចៅពួកគេបើករថយន្តដឹកឈើនោះចេញភ្លាមៗខណៈកងកម្លាំងរបស់ពួកលោក ចុះទៅបង្ក្រាបមានគ្នាតិចជាងក្រុមឈ្មួញក្នុងអំឡុងពេលនោះបានជាការខត់ខាំងត្រូវបរាជ័យលោកបន្តថាក្រុមឈ្មួញបានស្រែកលោឡាដាក់កម្លាំងសមត្ថកិច្ចអំឡុងពេលពួកលោករាយការណ៍បន្តទៅមន្ត្រីរដ្ឋបាលព្រៃឈើ ឲ្យចុះមកត្រួតពិនិត្យបន្ថែមក្នុងនាមជាអាជ្ញាធរជំនាញប៉ុន្តែដោយរងចាំយូរពេកស្របពេលនោះក្រុមឈ្មួញដឹកឈើមានគ្នាច្រើននិងខ្លាចមានការប៉ះទង្គិចគ្នានាំឲ្យមានគ្រោះថ្នាក់ផងទើបខាងលោកសុកចិត្តនៅស្ងៀមឲ្យក្រុមឈ្មួញរំដោះរថយន្តនោះទៅបានដោយសុវត្ថិភាពទោះជាយ៉ាងណាជំវិញការឆ្លើយបំភ្លឺរបស់មេស្នាការសន្តិសុខ708ត្រូវបានមហាជនសម្ដែងការហូចិត្តជាខ្លាំង ព្រោះក្នុងនាមជាអាជ្ញាធរដែលទទួលបានការចាត់តាំងពីមន្ត្រីថ្នាក់លើឲ្យចុះមកបង្ក្រាបនិងការពារទប់ស្កាត់បទល្មើសធនធានធម្មជាតិព្រៃឈើតែបែរជាមិនដោយឲ្យក្រុមឈ្មួញអុក្រិតជនរំដោះរថយន្តប្រព្រឹត្តបទល្មើសចេញពីដៃរបស់ខ្លួនបានយ៉ាងងាយស្រួលបំផុតបែបនេះតើអនាគតព្រៃឈើនៅក្នុងភូមិសាស្ត្រដែលមេស្នាការសន្តិសុខ708 នេះគ្រប់គ្រងនឹងទៅជាយ៉ាងណាវិញសូមបញ្ជាក់ថាយោងតាមការស្រាវជ្រាវរបស់ភ្នាក់ងារអង្គភាពសារព័ត៌មានប្រចាំខេត្តក្រចេះបានឲ្យដឹងថារថយន្តដឹកឈើខាងលើនេះជារបស់មេឈ្មួញជួញឈើល្បីឈ្មោះម្នាក់ឈ្មោះចាស្រី ដែលរថយន្តសំយងនោះតែងធ្វើសកម្មភាពជាប្រចាំក្នុងការដឹកជញ្ជូនអនុផលព្រៃឈើចេញពីខុំរលួសស្រុកអូគ្រៀងសានជ័យមកកាន់ស្រុកឆ្លងនិងបានឆ្លងកាត់ក្រុងក្រចេះយ៉ាងរលូនព្រោះតែមេឈ្មួញជួញឈើម្នាក់នេះមានខ្នងបង្អែកជាមន្ត្រីខេត្តខលខូចមួយចំនួនដោយបានបង់កម្រៃជាកញ្ចប់រាប់ចាប់ពីមន្ត្រីជំនាញពាក់ព័ន្ធនិងអាជ្ញាធរដែនដីគ្រប់លំដាប់ថ្នាក់ទើបការ ចុះបង្ក្រាបលើរថយន្តមេឈ្មួញរូបនេះតែងរងនៅការបរាជ័យជាប់រហូតមកដូច្នេះចំពោះការឆ្លើយតបរបស់លោកកឹមភក្ត្រាមេស្នការសន្តិសុខ708មិនដឹងថាពិតប្រាកដឬមានអ្វីនៅពីក្រោយនៃការរំដោះរថយន្តដឹកឈើចេញពីដៃលោកនៅពេលនេះឡើយដូច្នេះអង្គភាពយើងរងចាំការបំភ្លឺប្រសិនបើមានព័ត៌មាន TNM គ្រាន់តែចង់ផ្សព្វផ្សាយព័ត៌មានពិតឃើញទិដ្ឋភាពច្បាស់ដោយមិនសម្ដៅធ្វើការរិះគន់បុគ្គលឬស្ថាប័នពាក់ព័ន្ធចំពោះការធ្វើប្រហែសលើការវាយតម្លៃគុណសម្បត្តិ
របស់មន្ត្រីជាសមត្ថកិច្ចណាមួយឡើយហើយក៏មិនអាចកាត់សេចក្តីថាករណីខាងលើនេះវាទៅជាយ៉ាងណាដែរប៉ុន្តែប្រសិនបើវាមានជាប់ពាក់ព័ន្ធក្នុងសកម្មភាពពុករលួយឬការប្រព្រឹត្តមិនត្រឹមត្រូវក្នុងប្រតិបត្តិការខាងលើពិតមែនថាបានពាក់ព័ន្ធគួរតែពិនិត្យពិចារណាឡើងវិញនិងស៊ើបអង្កេតស្រាវជ្រាវឲ្យបានច្បាស់លាស់ដើម្បីយកមកអនុវត្តតាមច្បាប់នៃប្រជាណាចក្រកម្ពុជាលីរលោងងាយស្រួលលាបឆាប់ចិត្តល្អចំណេញទាំងពេលវេលានិងថវិកាគ្មានសារធាតុពុលដែលប៉ះពាល់ដល់បរិស្ថាននិងសុខភាពឃើញទេទោះបីគ្មានដៃយ៉ាងណាក៏ពណ៌នៅតែជាប់ស្អាតបានយូរចាំភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បានแคมเปญน้ำปอจิตสะอาดเผาจุ๊บบานอยู่